លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ15រោចខែបោះឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី13ខែមករាឆ្នាំ2026ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានាក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលបាននិជ្ជមកពីគ្រប់មជ្ឈដ្ឋាននានាដែលនៅក្នុងខែនេះមានពុទ្ធបរិស័ទអញ្ជើញមកពីស្រុកសំពៅលូននិងស្រុកមង្គលបុរី បានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងត៍និងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាចឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុននៅក្នុងអារាមមួយនេះមានគ
ាំងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចំណុចនេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទបានជួបប្រទះនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសោជាយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ។